ថ្ងៃនេះខ្ញុំបងឲ្យម៉ាក់ខ្ញុំទៅ pizza ខ្ញុំចង់ញ៉ាំ pizza។ គាត់តែលឺកូនថាចង់ញ៉ាំភីហ្សានេះម៉ាក់ក៏ស្ទុះស្ទានៅតែលាយម្សៅសម្រាប់ធ្វើភីហ្សាឲ្យកូនញ៉ាំតែម្ដងភាសាតែគ្រឿងផ្សំរបស់យើងគឺមានក្នុងទូស្រាប់ហើយផិតក្តាមផិតអីសល់ពីលើកមុនហើយវាមានគាមានអីហ្នឹងមានសល់ដែរបន្លាយតិចតួចមាននៅក្នុងទូស្រាប់អញ្ចឹងហើយអត់មានចំណាយទៅទិញអីទៀតទេសម្រាប់ភីហ្សាខ្ញុំថ្ងៃនេះគឺខ្ញុំចង់ធ្វើសបកភីហ្សាស្រួយស្ដើងមួយហើយនិងសបកក្រាស់មួយអញ្ចឹងដំបូងខ្ញុំបានលាយម្សៅរួចហើយឥឡូវម្សៅហ្នឹងគឺថាគេទន់ល្មម យកមកកិនធ្វើណាហើយខ្ញុំកិនវាធ្វើសបកភីសាស្ដើងមុនហើយសបកភីសាក្រាស់ខ្ញុំធ្វើនៅល្ងាចញ៉ាំល្ងាចនេះពេលថ្ងៃសម្រាប់កូនកូនខ្ញុំថ្ងៃឡើងគឺថាត្រូវមានអាហារសម្រន់ឲ្យគាត់ញ៉ាំទៅគាត់ពីគេងក្នុងម៉ោង3ម៉ោង4អីហ្នឹងធ្វើឲ្យដល់ពេលហ្វុងចេញពីរៀនម៉ោង5គឺគេចេញមកពីរៀនគេឃ្លានអញ្ចឹងមានអីញ៉ាំតែម្ដងអញ្ចឹងសបកភីសាស្ដើងនេះគឺថាយើងកិនរៀងប្រកន្លងតិចដែរដើម្បីឲ្យម្សៅយើងនោះសប៉ែតស្ដើងហ្មងណាពេលដែលភៅស្ដើងស្ដើងគឺយើងដុតមកគឺវាអត់ឡើង វាឡើងអញ្ចឹងម្សៅហ្នឹងគឺនៅតែប៉ុណ្ណឹងហើយវាសែនឆ្ងាញ់ម្សៅនេះថារៀងលាយមកវាស្វិតល្អអញ្ចឹងយើងលើកចន្លឹកឡើងក៏វាដាច់សាច់ម្សៅដែរអញ្ចឹងយើងកិនឲ្យវាស្ដើងបន្តិចមកហើយយើងធ្វើឲ្យវារៀងមូលទៅដើម្បីប្រពន្ធថាសដែលយើងដាក់ដុតចឹងទៅឬក៏ពេលដែលយើងកិនហ្នឹងវាអត់សូវមូលយើងអាចទាញវាកែងកែនតិចឬក៏យើងអាចយកជាពុំមួយសម្រាប់មកកាត់វាឲ្យរៀងមូលអីទៅក៏បានដែរម្នាក់ប៉ុណ្ណឹងទៅយើងរៀងទាញឲ្យប្រពន្ធជាមួយនឹងចានកញ្ចក់របស់យើងខ្ញុំដុតជាមួយនឹងអានេះគឺអាចាននេះគឺចានកម្រាលក្នុង microwave អញ្ចឹងយើងយកមកដាក់ដុតនំសិនទៅហើយគេថាវារៀងធំជាងយើងអាចទាញសេរីស្រង់តាមហ្នឹងអញ្ចឹងណាហើយសបកវាគឺស្ដើងមែនតើស្ដើងហ្នឹងឆ្ងាញ់ហើយពេលដុតទៅមកគេឡើងស្រួយឡើងខ្ញោកឆ្ងាញ់ហ្មងនិយាយទៅជីវិតជាម៉ែគេនេះមានអីទេមួយថ្ងៃមួយថ្ងៃរវល់តែរឿងញ៉ាំហ្នឹងឯងថ្ងៃថ្ងៃនេះគឺវិលវល់តែច្រាតហ្នឹង ផឹកឡើងទៅវិលវល់មកផឹកទៅរឿងធ្វើម្ហូបរឿងធ្វើអីការងារផ្ទះអីទៅដល់ពេលថ្ងៃឡើងភ្ញាក់ពីគេងទៅថាមកធ្វើ snack ធ្វើអីញ៉ាំទៀតណានិយាយទៅធ្វើរាល់ថ្ងៃថ្ងៃនេះភីសាថ្ងៃខ្លះក៏នំប៉័ងថ្ងៃខ្លះក៏ដុត cupcake ថ្ងៃខ្លះក៏មានលក្ខណៈជាអីអីផ្សេងផ្សេងអីចឹងណាចឹងទៅរៀបចំម្សៅហើយយើងក៏មកធ្វើការដាក់ទឹកប៉េងប៉ោះទឹកប៉េងប៉ោះនេះស្ទើរចង់អស់ចាក់ចង់ចេញចឹងវារៀងច្រើនតិចមកចាក់ថែមចឹងមក ហើយចាំយើងរៀបចំដាក់សាច់ដាក់ឈីដាក់អីអញ្ចឹងទៅខ្ញុំមានបាត់វីដេអូមួយគឺវីដេអូដែលខ្ញុំឈូសឈីដាក់ពីលើភីសាអត់ថតឃើញនេះពេលថតដូចជាបានចិត្តឡើងពេលបាញ់ចុះបាញ់ឡើងទៅអត់ឃើញអញ្ចឹងបាត់វីដេអូមកកន្លែងនៅកន្លែងពេលខ្ញុំឈូសឈីថែមដាក់លើភីសាភីសាខ្ញុំដាក់ឈីរៀងច្រើនដើម្បីឆ្ងាញ់ប៉ុន្តែឈីដែលខ្ញុំទិញអត់សូវឆ្ងាញ់ដូចឈីខ្ញុំទិញមុនសោះទិញដូរហាងហ៎ឈីញ៉ាំទៅមានអារម្មណ៍ថាវាអត់សូវអន្តាយខ្លាំងហើយវាលក្ខណៈដូចអត់សូវឆ្ងាញ់ហ្មងមានអារម្មណ៍ថាលើកនេះទិញឈីអត់ឆ្ងាញ់ឈីដែលខ្ញុំចង់បានគឺឈីដែលវាស្អិតខ្លាំងហើយញ៉ាំទៅវាលក្ខណៈ soft វា cream ណាស៊ីនេះដូចឈីអូដូចឈីខ្លាំងខ្លាយមិនទៅដូចគេលាយដលងច្រើនអញ្ចឹងដូចអត់ឆ្ងាញ់អត់មិនឈីសុទ្ធណាតែគ្រាន់តែទិញឈីសុទ្ធញ៉ាំអានេះទិញពីហាងថ្មីដែលអត់លាប់ទិញអញ្ចឹងប្រហែលជាយកឲ្យឈីអត់ល្អអត់ឈីលេខ2អីមិនលក់អញ្ចឹងចង់អត់សូវឆ្ងាញ់សោះ។ យើងនៅមានមុខទៀតអានេះសបកស្ដាយយើងមានសបកក្រាស់មួយទៀតអញ្ចឹងនេះទុកដាក់សបកក្រាស់អញ្ចឹងដាក់ផ្សិតមកដែរដាក់មកផ្សិតមកដែរតោះមកចាំក្រោយទៀតយើង add cheese ទៀតដាក់ cheese ច្រើនឆ្ងាញ់ cheese ឈូកតិចពេក cheese ឈូកតិចពេកអស់មកអានេះភីសាសម្រាប់ស្ដើងស្រួយមានសាច់មាន់អីតាមឡើយទៅយកផងទៅសាលាមកវិញចង់ខ្លោចពេកតែស្រួលស្រួល អឺមកមកធ្វើ ធ្វើមកស្រួយមកធ្វើស្រួយចង់ញ៉ាំស្រួយមកយកអីមកកាត់សិនខ្ញុំធ្វើសបកក្រាស់សបកក្រាស់ខ្ញុំធ្វើឲ្យយើងអាប់សាល់ឲ្យឡើងតិចចាំយើងដាក់ដុតតែសបកស្រួយហ្នឹងខ្ញុំធ្វើឲ្យដាក់ឲ្យដាក់ដុតយើងផងទៅពេលវា ទាំងអស់ហ្មងអូមិនភ្លេចដាក់ជីខាងក្រោមដាក់ជីខាងក្រោមចូលដាក់បោះដាក់ឡា អានេះសបកខែភីសាសបកខែនេះសាច់មិនចូលក្នុងគ្រប់មុខហ្មងមានតែផ្គាផាត់ក្តាមសាច់មាន់ឆាជាមួយសាច់ម្នាស់នេះជារីសាភីសាសបករៀងខែបន្តិចបើយើងឆ្អិនណាណានេះគឺញ៉ាំពេលល្ងាចពេលល្ងាចពេលបាយហ្នឹងគឺថាអត់ញ៉ាំបាយញ៉ាំភីសាមួយស្លាយឆ្អែតតែម្ដងហ្នឹងលើសកាឡូរីតិចហើយសាឈីហ្វអីផងនេះអញ្ចឹងអត់ញ៉ាំបាយទេដាក់ភីសាតែមួយស្លាយហ្នឹងបាន។